នៅក្នុងប្រទេសថៃនៅក្នុងថ្ងៃស្អែកនេះមានការលើកឡើងថាមានការបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីបន្ទាប់អំពីខាងតុលាការបានប្រកាសសម្រេចដកតំណែងលោកសិដ្ឋាថាវីស៊ីនដែលពាក់ព័ន្ធជាមួយនឹងការរំលោភនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញចេញពីតំណែងជានាយករដ្ឋមន្ត្រីបានប្រមាណថ្ងៃផងនេះហើយអ្វីដែលគេធ្វើការកត់សម្គាល់នោះថាតើនៅក្នុងប្រទេសថៃអាចនឹងជ្រើសរើសបេក្ខជនមួយណាដែលជាអ្នកដែលអាចឈរឈ្មោះនឹងជាអ្នកដែលត្រូវបានបោះឆ្នោតជានាយករដ្ឋមន្ត្រីថ្មីជំនួសឲ្យលោកសិដ្ឋាថាវីស៊ីនបើយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មានបាងកកប៉ុស្តិ៍របស់ប្រទេសថៃនៅថ្ងៃសុក្រទី16ខែសីហាឆ្នាំ2024ស្អែកនេះគឺរដ្ឋសភារបស់ប្រទេសថៃនឹងជួបប្រជុំដើម្បីបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីបន្ទាប់អំពីតុលាការបានចេញសាលក្រមដកតំណែងលោកសិដ្ឋាថាវីស៊ីនដែលពាក់ព័ន្ធទៅនឹងការរំលោភរដ្ឋធម្មនុញ្ញដែលតែងតាំងតនដិតឲ្យធ្វើការនៅក្នុងគណៈរដ្ឋមន្ត្រីរបស់លោកនោះប្រធានរដ្ឋសភាគឺលោកវ៉ាន់ម៉ូហាម៉េតនូមេថាបានផ្ញើលិខិតអញ្ជើញទៅតំណាងរាស្ត្រទាំងអស់រួចហើយដោយហៅមកប្រជុំនៅម៉ោង10ព្រឹកស្អែកនៅក្នុងថ្ងៃសុក្រគណៈតែមន្ត្រីជាន់ខ្ពស់នៃគណៈបកភឿថៃគឺលោកវិសុទ្ធឆៃណារុនបាននិយាយថាតំណាងមកពីរដ្ឋាភិបាលនិងគណៈបកប្រឆាំងក៏ដូចជាគណៈរដ្ឋមន្ត្រីចាំផ្ទះបានយល់ស្របថាការបោះឆ្នោតគួរតែធ្វើឡើងឲ្យបានឆាប់តាមដែលអាចធ្វើទៅបានបេក្ខជនដែលមានសិទ្ធិនៅពេលនេះគឺត្រូវតែជាអ្នកដែលមានឈ្មោះក្នុងបញ្ជីដែលគណៈបកបានដាក់មុនការបោះឆ្នោតសកលកាលពីខែឧសភាឆ្នាំ2023ហើយដោយសារតែពេលនេះលោកសិដ្ឋាត្រូវបានដកតំណែងហើយនោះគឺគណៈបកភឿថៃនៅសល់ជំរឹះ2ទៀតនោះគឺមេបកគឺលោកស្រីអែថងឋានស៊ីណាវត្រានិងលោកឆៃកសើមនីធីសិរីដែលអាចនឹងឈរជាបេក្ខជននៅក្នុងការឲ្យសភាសម្រេចនៅក្នុងការផ្ដល់នូវសេចក្តីទុកចិត្តបើទោះបីជាយ៉ាងណាក៏ដោយប្រភពមកពីគណៈបកបានបង្ហើបថាលោកឆៃកសើមអាយុ75ឆ្នាំមិនមានសុខភាពល្អនៅឡើយនោះទេហើយគណៈអនាគតរបស់លោកស្រីភេថងឋានវ័យ37ឆ្នាំគឺអាស្រ័យទៅលើការសម្រេចចិត្តរបស់គ្រួសារព្រោះថាអ្នកនាងនឹងត្រូវប្រឈមមុខជាមួយនឹងសម្ពាធនយោបាយយ៉ាងខ្លាំងជាក់ជាមិនខាននោះទេក្រៅអំពីអ្នកទាំងពីរនេះគឺឃើញមានគូប្រជែងដែលមានឥទ្ធិពល2រូបទៀតសម្រាប់តំណែងនាយករដ្ឋមន្ត្រីនោះរួមមានរដ្ឋមន្ត្រីធម្មពលគឺលោកភីថាផានសាលីរាផាវីផាកាជាមេដឹកនាំនៃគណៈបកថៃរក្សាជាតិនិងឧត្តមសេនីយ៍ប្រវិតវងសុវណ្ណប្រធានគណៈបកបាឡាំងផាឆារ៉ាដែលចូលបកសម្ព័ន្ធយោធាសូមបញ្ជាក់ផងដែរថាដើម្បីក្លាយទៅជានាយករដ្ឋមន្ត្រីបេក្ខជនត្រូវការគាំទ្រអំពីតំណាងលើសពាក់កណ្ដាលឬក៏247សំឡេងនៃសមាជិកសភាបច្ចុប្បន្នដែលមាន490រូបក៏ប៉ុន្តែប្រសិនបើមិនគ្រប់រដ្ឋសភាត្រូវតែកោះប្រជុំម្ដងទៀតនៅពេលក្រោយហើយបោះឆ្នោតជាថ្មីគណៈពេលនោះអាចបើកឱកាសឲ្យបេក្ខជនថ្មីថ្មីដាក់ពាក្យចូលឈ្មោះបាននេះគឺជាព្រឹត្តិការណ៍មួយនៅក្នុងប្រទេសថៃក្នុងប្រទេសថៃទោះបីជាមានតឡាការមានការដកតំណែងរបស់នាយករដ្ឋមន្ត្រីនៅក្នុងអាណត្តិយ៉ាងដូចនេះក៏ដោយប៉ុន្តែនៅប្រទេសថៃនេះគឺគេឃើញថាมันមានប្រជាជនមានការរំជើបរំជួល
ឬក៏មានបាតកម្មអីដើម្បីទៀមទាឲ្យមានការរក្សាទុកឬក៏ការទៀមទាឲ្យអ្នកនេះអ្នកនោះដើម្បីឈរឈ្មោះឬក៏ចូលកាន់តំណែងជានាយករដ្ឋមន្ត្រីថ្មីនោះនៅឡើយនោះទេជាពិសេសហ្នឹងគឺព្រឹត្តិការដែលគួរឲ្យមានការកត់សម្គាល់ហ្នឹងគឺព្រឹត្តិការធំធំច្រើនប៉ុន្តែភាពជឿមជួលរបស់ប្រទេសថៃដូចជាมันមានភាពច្បូកច្បល់ទេដូចជាការរំលាយនៃគណៈបកឈ្មោះទៅមុខរបស់លោកភីថាដែលកន្លងមកនេះគឺទោះបីជាមានការរំលាយក៏លោកទទួលស្គាល់ហើយអាចនឹងធ្វើការតស៊ូបន្តទៅទៀតដោយបានបង្កើតនៅបកថ្មីដោយតំណាងដោយមនុស្សថ្មីរបស់គាត់ហើយដែល like សម្រាប់លោកភីថាថាវិសិនវិញនេះគឺលោកទោះបីជាមានការដកតំណែងពីក្រមតុលាការយ៉ាងណាក៏ដោយក៏លោកមិនលំប៉ាឬក៏បកគោប្រកាសឲ្យមានការធ្វើបាតកម្មច្បូកច្បល់នៅក្នុងប្រទេសថៃនោះទេគឺថាលោកសុខចិត្តទទួលស្គាល់អំពីកំហុសរបស់លោកដែលថាបានជ្រើសរើសមនុស្សដែលមិនស្អាតស្អំដោយសារតែធ្លាប់ជាប់ពីរត់ហើយឲ្យយកមកធ្វើជាមនុស្សសំខាន់នៅក្នុងគណៈរដ្ឋមន្ត្រីដែលច្បាប់នៅក្នុងប្រទេសថៃនឹងបានហាមគឺត្រូវតែយកមនុស្សណាដែលមិនមានពិរុទ្ធហើយលោកក៏ទទួលស្គាល់ហើយក៏មិនមានការតវ៉ាចំពោះតុលាការនោះដែរហើយអ្វីដែលថ្មីថ្មីបន្ថែមទៅទៀតនេះมันទាន់បានប្រមាណផងគឺក៏មានការរៀបចំប្រកាសឲ្យមានការបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីក៏ប៉ុន្តែនៅក្នុងគណៈបកភឿថៃគេមានការកាត់សម្គាល់ទៅលើបេក្ខជន2រូបដែលនៅក្នុងនោះគឺមានកូនស្រីពៅរបស់លោកអតីតនាយករដ្ឋមន្ត្រីលោកថាក់ស៊ីនដែលបច្ចុប្បន្នជាប្រធានគណៈបកភឿថៃដែលមានអាយុទើបតែ37ឆ្នាំនេះក៏ជាមនុស្សដែលអាចមានឱកាសដើម្បីឈរឈ្មោះជាបេក្ខជនផងដែរអ្នកទៀតនោះគឺជាមនុស្សរបស់គណៈបកភឿថៃដែរប៉ុន្តែដោយសារតែគាត់មានវ័យចំណាស់ទៅហើយដល់ទៅអាយុ75ឆ្នាំទៅហើយគឺលោកឆៃកសើមនេះតំណងជាមិនអាចឈរឈ្មោះនៅក្នុងការបោះឆ្នោតផងដែរដូច្នេះហើយនៅក្នុងបញ្ហានេះមិនទាន់រំលេចឲ្យបានដឹងថាតើក្រៅពីមនុស្សពីរនាក់នេះថាតើបេក្ខជនណាខ្លះទៀតដែលអាចនឹងឈរជំនួសនៅក្នុងការបោះឆ្នោតនៅក្នុងថ្ងៃស្អែកដើម្បីផ្ដល់នៅសេចក្ដីប្រតិធានឬក៏គេហៅផ្ដល់សេចក្ដីទុកចិត្តពីខាងសភាព្រឹទ្ធសភាយ៉ាងណានៅឡើយនោះទេប៉ិនណាស់ថាទោះបីជាគណៈបកមានការឈ្នះឆ្នោតហើយខាងគណៈបកមានការរុញមនុស្សដើម្បីឲ្យមានការឈរជាបេក្ខជននាយករដ្ឋមន្ត្រីយ៉ាងណាក៏ដោយនៅក្នុងប្រទេសថៃនេះមិនមែនសម្រាប់ងាយងាយនោះទេគឺថាត្រូវមានការឆ្លងកាត់អំពីសភាដែលមានគណៈបកចម្រុះនៅក្នុងនោះគឺតំណាងរាស្ត្រមួយមួយមិនមែនឈ្នះដាច់ដោយសារគណៈបកភឿថៃនឹងឈ្នះមិនដាច់ដូច្នេះការសម្រេចនៅក្នុងការបោះឆ្នោតមិនគ្រប់សម្លេងដូច្នេះសម្លេងដែលត្រូវការនោះដល់ទៅ247សម្លេងដែលពិបាករកដែរហើយជាពិសេសទៀតនោះគឺមនុស្សនៅក្នុងព្រឹទ្ធសភាគឺសុទ្ធតែជាមនុស្សដែលវ័យចាស់ចាស់ហើយមានគំនិតអភិរក្សហើយក៏មានទំនោរទៅរកខាងរាជវាំងនិងខាងយុធានិយមផងនោះដូច្នេះហើយទាល់តែមនុស្សនោះគឺមានអ្វីដែលជាសំស្របទៅនឹងលក្ខខណ្ឌរបស់ពួកតំណាងរាស្ត្រទាំងអស់នេះទើបអាចសម្រេចឲ្យមានការជាប់នៅក្នុងការបោះឆ្នោតធ្វើជានាយករដ្ឋមន្ត្រីបានហើយបើសិនជាបោះមិនបានទេឬក៏មិនអាចជាប់សម្លេងឬក៏គ្រប់សម្លេងនៅក្នុងការទទួលនៅក្នុងការធ្វើជានាយករដ្ឋមន្ត្រីពីសម្លេងរបស់សភាទេគឺគណៈបកនោះឯងត្រូវតែជ្រើសរើសមនុស្សថ្មីថ្មីថែមទៀតដើម្បីដាក់ឲ្យខាងសភាដែលមានសមាជិកពីបកច្រើននៅក្នុងការសម្រេចជាថ្មីមានន័យថា
ជារឿងមួយដែលតានតឹងនៅក្នុងការសម្រេចជ្រើសរើសនាយករដ្ឋមន្ត្រីម្ដងម្ដងគឺថាតែងតែជាប់គាំងនៅក្នុងប្រទេសថៃនេះសំណួរចោទសួរថាបើសិនជាជាប់គាំងបែបដូច្នេះហេតុអីបានជានៅក្នុងប្រទេសថៃហ្នឹងមិនព្រមប្រើប្រាស់នៅវិធីសាស្ត្រមួយឲ្យងាយស្រួលនៅក្នុងការរកសម្លេងគាំទ្រនាយករបស់នាយករដ្ឋមន្ត្រីទៅវិញបញ្ហានេះគឺជាបញ្ហាមួយដែលស្មុគស្មាញលំបាកនៅក្នុងការកែច្បាប់ពីព្រោះថាអ្វីដែលនៅក្នុងសមាជភាពនេះគឺសម្លេងតំណាងរាស្ត្រហ្នឹងគឺសិតតែប្រហាក់ប្រហែលគ្នាមិនអាចដាច់ឆ្ងាយពេកនោះទេអញ្ចឹងហើយទោះបីតែមានការធ្វើវិសោធនកម្មទៅលើច្បាប់ណាមួយក៏ពិបាកនៅក្នុងការសម្រេចដែរដូចជាក្នុងករណីដែលគណៈបកឈ្មោះទៅមុខដែលមានការបោះឆ្នោតសម្លេងនាំមុខគេដល់ទៅ151អាសនៈក៏ប៉ុន្មានក៏ប៉ុន្តែមិនមែនមានន័យថាសម្លេងនេះអាចទៅអង្គុយកៅអីជានាយករដ្ឋមន្ត្រីដោយតំណាងរាស្ត្ររបស់ខ្លួនឯងនឹងយកទៅបោះគាំទ្របានទេពីព្រោះថាសម្លេង247ដូច្នេះត្រូវការសម្លេងរាប់រយសម្លេងអាសនៈទៀតទើបអាចសម្រេចឲ្យអ្នកណាម្នាក់ជានាយករដ្ឋមន្ត្រីមកពីគណៈបកដែលនាំមុខគេនោះបានដូច្នេះហើយបញ្ហានេះមានការលំបាកដូចជានៅក្នុងគោលនយោបាយរបស់គណៈបកឈ្មោះទៅមុខដែលដាក់មកដើម្បីបើសិនជាខ្លួនជាប់នៅក្នុងអំណាចកាន់កាប់អំណាចនោះគឺនឹងធ្វើការកែសម្រួលទៅលើមាត្រាទី112ដែលស្នើសុំឲ្យមានការបន្ធូរបន្ថយឬក៏ត្រូវលុបចោលនៅអ្វីដែលគេហៅថាការផ្ដន់ទាទោសនៅក្នុងកម្រិតធ្ងន់ធ្ងរបើសិនជាមានអ្នកណាប្រមាថចំពោះព្រះមហាក្សត្រឬក៏សាលោហិតនៃរាជវង្សឬក៏ស្ថាប័ននៃរាជវង្សប្រទេសថៃនោះហើយរឿងនេះគឺมันអាចទៅរួចដូច្នេះហើយរឿងលំបាកគឺនៅក្នុងស្ថានភាពមួយត្រូវតែមានការសម្របសម្រួលគ្នាដើម្បីធ្វើយ៉ាងណាឲ្យមានសម្លេងអ្នកនាំមុខឬក៏អ្នកសម្លេងច្រើនហ្នឹងក៏ត្រូវតែស្ដាប់អ្នកសម្លេងតិចជៀសវាងជិះសេះលែងដៃអញ្ចឹងហើយបានមានន័យថាអ្វីដែលធ្វើការមិនមែនចេះតែធ្វើដោយអត្តនោម័តខ្លួនឯងចង់សម្រេចអីសម្រេចនោះបាននោះទេគឺថាត្រូវតែឆ្លងកាត់ការឃ្លាំមើលដូចជាអង្គការភ្នែកម្នាស់របស់តំណាងរាស្ត្រទាំងអស់នេះដូចជានៅក្នុងករណីរបស់លោកសិដ្ឋាថាវិសិនផងដែរគឺថាមិនមែនចេះតែជ្រើសរើសមនុស្សដែលមិនស្អាតស្អំយកមកធ្វើជាមនុស្សនៅក្នុងគណៈរដ្ឋមន្ត្រីទេគឺថាបើសិនជាខុសទៅនឹងច្បាប់គឺត្រូវតែតំណាងរាស្ត្រយ៉ាងហោចណាស់40រូបត្រូវយកបណ្ដឹងនឹងដើម្បីដាក់បណ្ដឹងនាយករដ្ឋមន្ត្រីមិនថានៅក្នុងពេលដែលខ្លួនកាន់អំណាចយ៉ាងណាក៏ដោយក៏ត្រូវតែបណ្ដឹងដើម្បីដកតំណែងនឹងចេញជាបន្ទាន់តែម្ដង